ព្រៃមន្តពុកម៉ែបងប្អូនជាទីមេត្រីភ្ញាក់ផ្អើលស្រីស្អាតនីតាវរៈវង្សបាទតួអង្គក្នុងរឿងជីវិតខ្មែងវ័នទំលាយដំណ័យខ្លួនលើទីផ្សារសិល្បៈស្ទើរស្មានមិនដល់បាទបាត់ដារ៉ាសម្ដែងស្រីដ៏មានប្រជាប្រិយភាពនឹងជាតួអង្គសម្ដែងស្រីមួយរូបក្នុងរឿងជីវិតខ្មែងវ័នបានទំលាយអំពីដំណ័យខ្លួនលើទីផ្សារកាងារសិល្បៈ ក្នុងការថតខ្សែភាពយន្តមួយរឿងមួយរឿងក្នុងរយៈពេលនៃការថតរឿងត្រូវចំណាយពេលថតប៉ុន្មានអាទិត្យប៉ុន្មានខែប៉ុន្មានថ្ងៃទើបចប់មួយរឿងបាទប ajoung តាមបទសម្ភារតារាសម្ដែងស្រីនីតាវរៈវង្សបានថ្លែងប្រាប់ទៅកម្មការសាព័ត៌មានកอสសន្តិភាពនៃកម្មវិធី 60b បានតាមរយៈសារប្រព័ន្ធអេឡិចត្រូនិច បាននឹងដឹងថាតម្លៃខ្លួនបាទក្នុងការសំដែងផលិតចិញ្ញជាភាពយន្តក្នុងមួយរឿងមួយរឿងតម្លៃខ្លួនពិតมันពិតប្រកបទេបាទឬក៏ហៅថាมันទៀងនោះឆ្លក់អាมันទៀងនោះឡាយបាទគឺទៅតាមសាច់រឿងដែរបាទប្រសិនបើសាច់រឿងខ្លះឃ្លីថតត្រឹមមួយថ្ងៃទៅ២ថ្ងៃចំណាយត្រឹមតែបាទមួយម៉ោងទៅ២ម៉ោងនោះគឺមួយរឿងកញ្ញាទទួលបានតម្លៃខ្លួន200ដុល្លារ បាទទៅ300ដុល្លារឬក៏អាចឈានដល់400ដុល្លារបាទដែលកាត់ជាលុយខ្មែរ800000រៀលបាទទៅ1លៀនរៀលបាទទៅ1លៀន200000រៀលបាទឬក៏1លៀន60000រៀលបាទប៉ុណ្ណឹង។បាទដល់ឡាយប្រសិនបើថតរឿងវែងបាទដែលចំណាយពេលទៅដល់អាទិត្យឬក៏ខែនោះកញ្ញានីតាវរៈវង្សបានប្រាប់ថាតម្លៃខ្លួននាង បានហក់ខ្ពស់បំផតគឺខ្តង់ពាន់ដុល្លារបានដោយក្នុងប័ណ្ណសម្ភារកញ្ញានីតាសូមមិនបញ្ជាក់ថាខ្តង់ពាន់ដុល្លារនោះមានចំនួនប៉ុន្មានឡើយតែកញ្ញាបន្តថាមួយទីនោះដំណ ্লাই ខ្លួនក៏បានទៅតាមតួលអង្គដែរបាទតែជារឿយៗបាទភាពច្រើនគឺនាងដើរជាតួលអង្គកាច់ឆ្នះចរណានជំនាននេះ បន្តពីទួអងអាចបាទដែលជាទួអងស័កសម្មនិងសមត្ថភាពទេពកោសលនាងក៏អាចដូចជាការស្រឡាញ់ចូលចិត្តរបស់ខ្លួនផ្ទាល់តែម្ដងបាទមកថ្លែងក្នុងบทសម្ភាសតារាសម្ដែងស្រីដែលក្លៅក្បដទីផ្សារកាងារសិល្បៈក្នុងប្រទេសកម្ពុជាបានយ៉ាងច្រើននិងបានតម្លៃខ្ពស់បាទមិនធម្មតានេះ បានប្រាប់បន្តថារូបនាងបានចូលប្រឡងក្នុងវិស័យសិល្បៈហ្នឹងគឺអស់រយៈពេល10ឆ្នាំមកហើយបាទតាំងពីនាងមានអាយុខ្ទង់10ទៅ11ឆ្នាំមកម្ល៉េះបាទហើយសាច់រឿងដែលនាងសម្ដែងដំបូងគេបងអស់នោះគឺរឿងនាងកាត្រកលមីសបាទដែលដើរតួអង្គឆ្នាស់ឈ្មោះនាងឆកាបាទដែលជាកូនអ្នកមីងស្វាយសុជិតាបាទ បាតារាសម្ដែងស្រីនីតាវរៈវង្សបាទតួអង្គក្នុងរឿងជីវិតក្មេងវត្តក៏បានទំលាយបាទពីឧបសគ្បាទនឹងផលវិបាកបាទក៏ដូចជារឿងគួរឲ្យខ្លាចមើលចំនួនបាទចាប់តាំងពីប្រឡូកក្នុងវិធ័យសិល្បៈផងដែរថាចំពោះឧបសគ្គបាទនឹងផលវិបាកក៏ដូចជារឿងគួរឲ្យខ្លាចបាទដែលនាងជួបទីមួយគឺ ការថតរឿងខ្មោចបាទដែលមានគ្រប់រូបភាពមានទាំងភាពភ័យខ្លាចនិងអាចប្រឈមនឹងរឿងរ៉ាវផ្លូវងឹតឬក ਹਾ វថាឲ្យជំនឿតតៗគ្នាតាំងពីបុរាណកាលមកបាទទី2គឺការចොត់ថតរឿងនៅតាមខេត្តបាទនឹងត្រូវបាទត្រឡប់មកភ្នំពេញវិញទាំងយប់បាទកតានេះប្រុសកញ្ញាជាស្រីបាទឲ្យត្រូវថតដល់យប់យប់ មកដល់យប់យប់ជ្រៅបាទគឺម៉ោង11 12យប់បាទទៅបានត្រឡប់មកភ្នំពេញវិញបាទគណៈជីះមកក្នុងកលាទេសៈនោះវាมันមានអពេលឧបសគ្គបាទនឹងភាពភ័យខ្លាចឬក៏ខ្លាចជួបរឿងមិនល្អໄວ້មួយនៅតាមផ្លូវជាដើមបាទមកតែតោះនិយាយយ៉ាងណាកញ្ញានីតាបានប្រាប់ថាចំពោះឧបសគ្គនិងរឿងរាវដែលធ្លាប់ជួបកន្លងមកនេះ มันមានផលបាបឬក៏ប៉ះពាល់ដល់ខ្លួនកញ្ញាទាំងបាទអឺខ្លាំងខ្លានោះទេបាទហើយកញ្ញាក៏មិនយកវាមកធ្វើជាឧបសគ្គដែរធ្វើឲ្យនាងមិនហ៊ានតស៊ូតមុខទៀតនោះឡើយបាទកញ្ញាថារឿងទាំងនេះមកគឺជាហានិភ័យតិចតួចបំផុតបាទសម្រាប់នាងជាមនុស្សស្រីមួយរូបដែលមានការតស៊ូខ្ពស់មកមួយវិញទៀត បច្ចុប្បន្ននេះកញ្ញាក៏បានលើកឡើងបញ្ជាក់ថាឥឡូវមានភាពងាយស្រួលនិងសวัสดิភាពជាងមុនឆ្ងាយណាស់បាទហើយក៏มันមានឧបសគ្គឬក៏បញ្ហាអ្វីមករៀបរៀងដូចមុនមិនឡើយបាទមកបញ្ជាក់ផងដែរថាគាត់មកដល់ពេលនេះបាទគឺក្នុងវ័យ25ឆ្នាំទៅហើយ នារីសំដាញ់ស្រីកញ្ញានីតាវរៈវង្សបាទហាក់មិនអើពើនឹងរឿងគូអនាគតឬក៏លេចឮដំណឹងមានគូស្នេហ៍ណាមអ្នកក្នុងជីវិតរបស់ឡាយបាទគណៈក្នុងចំណោមវ័យ20ក្ដាស់នេះអឺអ្នកសិល្បៈមួយចំនួនធំបាទចំនួនធំខ្លះក៏ភ្ជាប់ពាក្យបាទខ្លះទៀតក៏រៀបការរីអើខ្លះទៀតក៏ឈានទៅដល់មានកូនបាទអស់ទៅហើយបាទតែកញ្ញាវិញនៅល িউ តែម្ដងបាទ បកញ្ញាណីតាក៏លើកឡើងយ៉ាងខ្ល័យថាក្នុងមួយជីវិតមួយជីវិតរបស់ការបានតែម្ដងទេបាទដូច្នេះនាងត្រូវតែជ្រើសរើសគូអនាគតដោយຫມាត់ចត់នឹងឲ្យបានត្រឹមត្រូវដើម្បីចូលក្នុងជីវិតហើយក្នុងភាពជាដៃគូបន្តដំណើរជីវិតជាមួយគ្នាជាតរាបរៀងទៅបាទបាទអញ្ចឹងមិនមែនចេះតែយោយោទេបាទត្រូវតែរើសដែរប្រសិនថាគូ ជីវិតនេះគឺរស់នៅជាមួយគ្នាមួយជីវិតបាទបាទអញ្ចឹងត្រូវតែរឹសបាទឲ្យល្អបន្តិចបាទបើយើងរឹសខុសគឺខុសហើយបាទខុសមួយជីវិត។បាទអរគុណសម្រាប់ការតាមដានទេសនារបស់ព្រៃមន្តពុកម៉ែបងប្អូនលោកញីលោកតាទាំងអស់សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីថ្មីជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា